ក្នុងចំណោមប្រាសាទក្នុងក្រុងនេះអង្គរវត្តល្បីល្បាញជាងគេវាត្រូវបានសាងសង់អំឡុងយុគអង្គរទី2អង្គរវត្តគឺប្រាសាទឧទ្ទិសចំពោះព្រះវិស្ណុដោយសារព្រះបាទសូរ្យវរ្ម័នទី2ជឿទៅលើព្រះវិស្ណុព្រះការពារនៃសាសនាហិណ្ឌូព្រះអង្គបញ្ជាឲ្យសង់អង្គរវត្តដើម្បីព្រះវិស្ណុជាព្រះដឹកនាំគ្រប់គ្រងលំដាប់នៃសកលក្នុងសាសនាហិណ្ឌូយោងតាមរឿងព្រេងព្រះវិស្ណុបានលង់លក់ខណៈដែលកំពុងគង់នៅលើអនត្តាជាពស់ដ៏ធំហើយបណ្ដាត់ខ្លួននៅលើសមុទ្រនៃសកលការផ្ទុំលក់មួយនេះស្មើនឹងមួយវត្តៈនៃសកលឬ 4.3 លានឆ្នាំមនុស្សក្រោយពេលព្រះវិស្ណុភ្ញាក់ផ្កាឈូកនឹងរីកពីផ្ចិតរបស់ព្រះអង្គបន្ទាប់មកબ્រហ្មាដែលកើតពីផ្កានឹងចាប់ផ្ដើមបង្កើតភពទីបំផុតនៃវត្តៈព្រះសិវៈជាព្រះនៃការបំផ្លាញនិងបង្កើតឡើងវិញនិងកំទេចពិភពលោកព្រះវិស្ណុនឹងផ្ទុំឲ្យភ្ញាក់ឡើងវិញជាបន្តបន្ទាប់ហើយសកលនឹងត្រូវបំផ្លាញនិងបង្កើតឡើងជាបន្តបន្ទាប់អង្គរវត្តត្រូវបានសាងសង់ដោយដាក់ថ្មដ៏ធំនៅលើវាលភក់មានសសរ 1532 ហើយថ្មលើសពី 3000 លានតោនត្រូវបានប្រើប្រាស់ថ្មភាគច្រើនមានទម្ងន់500គីឡូហើយធំបំផុតទម្ងន់10តោនការងារដែលធ្វើដោយដៃត្រូវបានរចនាឡើងដោយយកចិត្តទុកដាក់និងសាងដោយត្រឹមត្រូវគ្មានវត្ថុផ្សារភ្ជាប់ត្រូវបានប្រើនៅអំឡុងពេលដំណើរការសាងសង់ទាំងមូលប៉ុន្តែគ្រឿងថ្មត្រូវបានតភ្ជាប់យ៉ាងជិតដែលកំហុសនៃកម្ពស់នៅកម្រិតខ្ពស់បំផុតរងជញ្ជាំងខាងលើនិងខាងត្បូងគឺទាបជាង 0.1% មនុស្សដែលមកទីនេះទាំងអស់ចង់ឡើងទៅលើកំពូលនៃអង្គរវត្តតែនេះពិតជារឿងពិបាកណាស់គេនិយាយថាគឺជានិមិត្តរូបដ៏ធំមហិមាយោងតាមចិត្តវិទ្យាសាសនាហិណ្ឌូចំណុចកណ្ដាលនៃពិភពលោកគឺជាភ្នំខ្ពស់ដែលមានឈ្មោះថាកៃឡាសនៅចំកណ្ដាលសមុទ្រព្រះនិងទេពធីតារស់នៅទីនេះហើយវាត្រូវបានអមដោយភ្នំតូចៗ4ទាំងព្រះអាទិត្យនិងព្រះច័ន្ទធ្វើដំណើរជុំវិញនៅកណ្ដាលនៃភ្នំហើយសមុទ្រធំមួយនៅជាប់ជើងភ្នំប្រជាជនខ្មែរប្រើទម្រង់គណិតសាស្ត្រនៃប្រឌិតញៀនដើម្បីបង្ហាញរចនាបថនៃការស្រមៃនៃសកលនេះហើយក៏សង់ប្រាសាទដែលយោងទៅតាមនោះអង្គរវត្តប្រាសាទសាសនាធំបំផុតនៅក្នុងលោកប្រើពេល89ឆ្នាំដើម្បីសង់ឲ្យហើយចំនួនសរុបនៃប្រជាជន150លាននាក់បានចូលរួមនៅក្នុងគម្រោងនេះទីបំផុតនៅពេលប្រាសាទត្រូវបានសម្រេចសាងសង់ព្រះបាទសូរ្យវរ្ម័នទី2ចូលទីវង្គតយូរហើយតួប្រាសាទនៃអង្គរវត្តទាំងមូលអាចបែងចែកជា3កម្រិតតំណាងឋានក្រោមភពមនុស្សលោកនិងឋានសួគ៌កម្រិតទី1គឺថែខ្យល់ដោយមានចម្លាក់លោតដ៏ល្អឆើតអមដោយបូជនីយដ្ឋាននៅកណ្ដាលប្រាសាទបូជនីយដ្ឋានទាំងនេះមានកម្ពស់ខុសគ្នា10ម៉ែត្រហើយបូជនីយដ្ឋានខ្ពស់បំផុតគឺ65ម៉ែត្រពីដីនេះគឺកម្ពស់នៃបូជនីយដ្ឋានមានវត្តថ្ម5នៅទីនេះមួយនៅកណ្ដាលខ្ពស់ជាងគេនេះគឺជាមជ្ឈមណ្ឌលនៃឋានសួគ៌ទស្សនៈនៃឋានក្រោមភពមនុស្សនិងឋានសួគ៌មិនគ្រាន់តែត្រូវបានបង្ហាញក្នុងទម្រង់ស្ថាបត្យកម្មទេប៉ុន្តែក៏មាននៅក្នុងចម្លាក់លោតផងដែរនៅលើជញ្ជាំងតាមថែខ្យល់នៅកម្រិតទី1នៅលើជញ្ជាំងក្បាច់លោតដ៏វែងនេះគឺជាការបង្ហាញឲ្យដឹងពិភពនៃព្រលឹងរបស់ប្រជាជនខ្មែរនៅលើជញ្ជាំងក្នុងថែខ្យល់ខាងកើតគឺជារឿងនៃការវឹកសមុទ្រទឹកដោះយោងតាមរឿងព្រេងមានស្រាអាយុវែងត្រូវបានកប់នៅក្រោមសមុទ្រទឹកដោះនៅជើងភ្នំកៃឡាសត្រូវបានការពារដោយពស់ថ្លាន់ដើម្បីយកស្រាព្រះនិងបិសាចទាញពស់ម្នាក់មកខាងធ្វើឲ្យវឹកសមុទ្រទឹកដោះទឹកនៅក្នុងសមុទ្រចាប់ផ្ដើមពុះហើយសត្វនៅក្នុងនោះស្លាប់ទាំងអស់ភ្នំកៃឡាសបំរុងនឹងវិលហើយរលំនៅពេលនោះព្រះវិស្ណុបានប្រែខ្លួនទៅជាអណ្ដើកយក្សដើម្បីទប់ភ្នំ1000ឆ្នាំក្រោយមកត្បូងមានតម្លៃគ្រប់ប្រភេទ
ផុសចេញមកពីបាតសមុទ្ររួមទាំងស្រាលក្ស្មីអនាគតមហេសីរបស់ព្រះវិស្ណុក៏ប្រសូតពីពពុះទឹកសមុទ្រនោះដែរនៅលើជញ្ជាំងទាំង4នៃថែខ្យល់ត្រូវបានឆ្លាក់រឿងព្រេងគ្រប់ប្រភេទពីទេវកថាសាសនាហិណ្ឌូនៅលើជញ្ជាំងខាងជើងគឺរឿងព្រះវិស្ណុប្រយុទ្ធនឹងបិសាចមេឃមួយកន្លះនៃជញ្ជាំងខាងលិចមានរឿងពីរាមាយណៈនៃវីរកម្មនៃសាសនាហិណ្ឌូខណៈដែលពាក់កណ្ដាលទៀតពណ៌នារឿងនៃមហារាជនៅជញ្ជាំងខាងត្បូងគឺឆាកនៃការប្រយុទ្ធរបស់ខ្មែរសម័យបុរាណជាមួយជនឈ្លានពានតំបន់ដែលតាមទន្លេមេគង្គតែងតែជាកន្លែងដែលត្រូវបានឈ្លានពានដោយសារដីមានជីវជាតិនិងភាពងាយស្រួលក្នុងការដឹកជញ្ជូនតាមរយៈបណ្ដាញទឹករបស់ទន្លេអ្នកដែលគ្រប់គ្រងប្រកាសជាមានបាននិងមានអំណាចមនុស្សដែលយកផ្លូវនោះនឹងប្រយុទ្ធជាមួយសត្រូវទាហានទាំងនេះនៅក្នុងព្រៃដើរតាមជញ្ជាំងថ្មមនុស្សអាចមើលឃើញបច្ចេកទេសឆ្លាក់របស់ខ្មែរពេញលេញនិងប្រសើរឡើងជាប់ជានិច្ចជញ្ជាំងនីមួយៗមានប្រវែង778.28 ម៉ែត្រហើយត្រូវការពេលពី2ទៅ3ម៉ោងដើម្បីដើរមើលឲ្យសព្វថ្មនៅអង្គរទាំងនេះចង់ប្រាប់យើងពីភាពវៃឆ្លាតនិងអច្ឆរិយធម៌ដ៏រុងរឿងរឿងរ៉ាវទាំងអស់បានក្លាយទៅជាអនត្តនៃទីនេះបន្តជារៀងរហូតជញ្ជាំងវែងមួយទៀតមានចម្លាក់លោតជុំវិញគឺប្រាសាទបាយ័នឈុតនៃចម្លាក់លោតទាំងនេះផ្ដោតសំខាន់លើជីវិតសម័យបុរាណនៅកម្ពុជាមនុស្សទៅផ្សារធ្វើជំនួញបាញ់និងចម្អិនសត្វដែលពួកគេចាប់បានពួកគេព្យាបាលជំងឺបង្កើតកូនកំសាន្តនិងលេងភ្លេងពួកគេបោកចំបាប់រាំលេងប្រយុទ្ធនិងសង់ផ្ទះមានប្រជាជនប្រមាណជា 11,000 នៅលើជញ្ជាំងមើលឲ្យចិត្តរូបភាពដ៏ធំហើយប៉ាន់ស្មានការពិពណ៌នារបស់ជីតាខ្វាន់ម្ដងទៀតទេសភាពនៃអង្គរសម័យបុរាណបានคล้ายជាច្បាស់បន្តិចម្ដងយោងតាមការអង្កេតដោយជីតាខ្វាន់ដំណាក់របស់ស្ដេចផ្ទះរបស់មន្ត្រីនិងរាជសាមញ្ញគឺធ្វើពីឈើឬជាខ្ទមប្រក់ស្បូវធម្មតាទោះបីជាស្ដេចពាក់មាសប្រាក់ទ្រង់ជាងព្រះបាទទទេដូចជារាជដែរដូចជាប្រជាជនធម្មតាគ្មានតុគ្មានកៅអីចានឬធុងនៅក្នុងដំណាក់ទេពួកគេចំអិននឹងកំសៀវដីហើយហត់សម្លផ្ទាល់ពីត្រឡោកដូងឬស្លឹកឈើពួកគេញ៉ាំដោយប្រើដៃហើយគេងនឹងកន្ទេលក្រាលលើដីនោះជារបៀបខ្មែរសម័យបុរាណរស់នៅនឹងសង់អង្គរកន្លងទៅច្រើនសតវត្សរ៍ហើយប្រជាជនទាំងនោះបានចែកឋានអស់ទៅហើយមានតែបូជនីយដ្ឋាននិងប្រាសាទធ្វើពីថ្មទាំងនេះទេដែលគង់នៅការរុករកនៃបុរាណវត្ថុសម័យទំនើបបរាជ័យក្នុងការស្វែងរកដែននៃជំរកមនុស្សក្នុងតំបន់នេះមានការជីករករកពី3ដងក្នុងមួយថ្ងៃហើយពួកលោកខាងលិចថែមទាំងសង្ស័យថាឃ្លាប្រយោគនៃប្រវត្តិសាស្ត្រនៅអង្គរត្រូវបានបង្កើតឡើងដោយប្រជាជនខ្មែរប៉ុន្តែពួកគេគិតខុសភស្តុតាងវិទ្យាសាស្ត្រទាំងអស់មាននៅលើតម្រូវការបន្តមួយបង្ហាញថាអ្នកដែលសាងសង់អង្គរគឺជាបុព្វបុរសរបស់កម្ពុជា George Curtis មកពីដីប៉ាទីម៉ង់នៃកម្ពុជានៅមជ្ឈមណ្ឌលបារាំងនៃការសិក្សាលោកខាងកើតបានចំណាយពេលជាច្រើនឆ្នាំធ្វើការប្រៀបធៀបមុខមាត់ប្រជាជនកម្ពុជាសម័យបច្ចុប្បន្នជាមួយនឹងមុខដែលឆ្លាក់នៅលើអង្គរទីបំផុតគេធ្វើការសន្និដ្ឋានថាមានភាពស្រដៀងគ្នានៃសរីរសាស្ត្ររវាងពួកគេ25 គីឡូម៉ែត្រភាគខាងជើងនៃប្រាសាទអង្គរធំគឺប្រាសាទបន្ទាយស្រីវាំងម្ចាស់ក្សត្រីដែលល្បីដោយសារក្បាច់ចម្លាក់ដ៏ល្អឆើតត្រូវបានសង់នៅឆ្នាំ967នៅក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី5ក្សត្រនៃទឹកដីអង្គរប៉ុន្តែវាំងមិនមែនសង់សម្រាប់ម្ចាស់ក្សត្រីទេដោយសារមានគេឆ្លាក់ទេពធីតាជាច្រើននៅនឹងប្រាសាទអ្នកស្រុកក៏ហៅថាវាំងម្ចាស់ក្សត្រីប្រាសាទនេះគឺពិតជាឧទ្ទិសចំពោះព្រះសិវៈព្រះនៃការបង្កើតនិងបំផ្លាញត្រូវបានសង់នៅអំឡុងយុគអង្គរទី2ប្រាសាទពិតជារងឥទ្ធិពលយ៉ាងស៊ីជម្រៅដោយរចនាបថនៃស្ថាបត្យកម្មរបស់ប្រាសាទហិណ្ឌូ
នៅឆ្នាំ889ការសាងសង់នៃប្រាសាទអង្គរធំបានចាប់ផ្ដើមនៅក្នុងរជ្ជកាលព្រះបាទយសោវរ្ម័នទី1ក្សត្របន្តរាជបញ្ជាឲ្យមានគម្រោងសាងសង់កាន់តែច្រើននៅក្នុងក្រុងពីសតវត្សរ៍ក្រោយមកនៅពេលដែលព្រះបាទសូរ្យវរ្ម័នទី2ចង់សង់អង្គរវត្តគ្មានទីទំនេរដើម្បីសង់នៅក្នុងក្រុងនៃអង្គរធំទេហើយទ្រង់ត្រូវផ្លាស់ទៅក្រៅក្រុងបច្ចុប្បន្នភាគច្រើននៃប្រាសាទវត្ថុតែមួយគត់ដែលនៅសល់គឺគ្រឹះនិងថ្មដែលត្រូវបានបំបែកប៉ុន្តែមានប្រាសាទជាច្រើនអាចគង់នៅបាននៅក្នុងចំណោមនោះប្រាសាទមួយដែលល្បីជាងគេគឺប្រាសាទបាយ័នមានទីតាំងនៅតំបន់ជ័យក្រុងនៅក្នុងភាសាក្សត្រពាក្យមហាមានន័យថាធំអំឡុងរជ្ជកាលនៃព្រះបាទជ័យវរ្ម័នទី7អង្គរធំគឺជាក្រុងធំទៅហើយមានប្រជាជន1 លាននាក់ដើរតាមពំនុកថ្មស្វែងរកអ្វីម្យ៉ាងហើយរំសាយអារម្មណ៍នោះប្រាសាទដែលនៅជិតគ្នាគឺជាការងារស្ថាបត្យកម្មខណៈដែលផ្នែកបែកបាក់និងរាយប៉ាយត្រូវគេហៅថាវិកណដ្ឋានមានទម្រង់តែមួយគត់នៃវេលាជ័យនៅទីនេះគឺអមតៈព្រះបាទជ័យវរ្ម័នទី7ជាក្សត្រអស្ចារ្យមួយអង្គទៀតនៃអាណាចក្រខ្មែរនៅក្នុងរជ្ជកាលរបស់ទ្រង់ជាង40ឆ្នាំប្រទេសបានក្លាយជាអាណាចក្រដែលខ្លាំងជាងគេបំផុតម្ដងទៀតនៅអាស៊ីអាគ្នេយ៍ទ្រង់ជាលទ្ធិមហាយានបានធ្វើឲ្យតំបន់នៃក្រុងអង្គរធំចាស់កាន់តែធំហើយបានបញ្ជាឲ្យសង់ប្រាសាទជាបូជនីយដ្ឋានជាច្រើនល្បីទូទាំងលោកស្នាមញញឹមខ្មែរធម៌ផ្លូវចិត្តទាំង4ក្នុងពុទ្ធសាសនាគឺមេត្តាធម៌ទុក្ខសោកសេចក្តីសុខនិងខន្តីបង្ហាញនៅលើមុខតែមួយពេលអ្នកនៅលើប្រាសាទបាយ័នគឺដូចជាអ្នកបានទៅដល់ផ្លូវខ្វាត់ខ្វែងនៃកញ្ចក់ឆ្លុះព្រះកេសដ៏ធំមហិមារូបបដិមាព្រះកេសធំទាំងនេះត្រូវបានឆ្លាក់ពីថ្មនៅជិតគ្នាដូចជាផ្កាឈូកកំពុងរីកញញឹមដាក់គ្នាហាក់បីដូចជាកំពុងមើលមកខ្លួនឯងនៅក្នុងកញ្ចក់ពួកគេប្រឈមនឹងស្រវឹងដោយសារការឆ្លោះរបស់ពួកគេសំដែងលើពេលតែមួយមនុស្សតូចៗនៅក្នុងនោះ